ជីអ្នកសៀមរាបគេហៅថាជីសង្ហុំជីហ្នឹងណាជីហ្នឹងគឺយើងយកទៅញ៉ាំជាមួយគុយទាវកូនឬក៏យើងបង់សឡអីចឹងណាហើយនេះជីយួនគេហៅថាជីអាណាឬក៏ជីយួនអញ្ចឹងណាអ្នកខ្លះគេហៅថាជីបន្លាអីនេះជីគេអ្នកសៀមរាបគេហៅជីឆ្អាបអ្នកខ្លះគេហៅជីថ្ពាល់ត្រីហើយនឹងទឹកត្រីណាហើយនឹងអានេះត្រាប់ខ្ញុំប្រឹងដាំអានេះណាត្រឹមបានបានណាយូរណាអញ្ចឹងឥឡូវចាប់ផ្ដើមត្រជាក់ហើយលើកដាក់ចូលក្នុងដើម្បីរក្សាពូជទៅឆ្នាំក្រោយទៀតដល់ក្រៃហ្នឹងចាំបំបីដាក់ផើងឲ្យធំអញ្ចឹងណាពីព្រោះយើងធ្លាប់នៅសិក្សាជាការយើងធ្លាប់ដាំធ្លាប់អីអញ្ចឹងណាអញ្ចឹងយើងចេះតែដាំទៅដើម្បីបេះស្លបេះអីបេះញ៉ាំពងទាកូនឬក៏ពងមាន់អីទៅឆ្ងាញ់វារំលឹកឃើញអនុស្សាវរីយ៍ដែលយើងធ្លាប់នៅស្រុកខ្មែរអញ្ចឹងណាបងប្អូន។